ខ្ញុំកណ្ដាលសទ្ធម្មបញ្ញានុនច័ន្ទថនសូមនមស្ការធេរានធេរៈគ្រប់ព្រះអង្គ ចម្រើនពរពុទ្ធបរិស័ទ ញាតិញាតិប្រុសស្រីយើងទាំងអស់គ្នា។ នៅក្នុងថ្ងៃនេះ ខ្ញុំកណ្ដាលធម្មភាពបាននិមន្តមកពីប្រទេសកាណាដា មកដល់ទឹកដីប្រទេសស្រីលង្កានេះរយៈកាល 8 ថ្ងៃហើយណា។ ហើយថ្ងៃនេះផងដែរ ខ្ញុំកណ្ដាលធម្មភាព ក្រុមការងារសារព័ត៌មានកម្ពុជាកាណាដា អក្សរកាត់ហៅថា CNN បានមកសាកសួរសម្ភាសការសិក្សារៀនសូត្ររបស់សាមណនិស្សិតខ្មែរយើង។ សាមណេរពនាមអ្វីដែរកណា? ណា ហ្វាងងម្ចាស់ កណាពនាមពុរិហុល ហើយនិមន្តមកពីខេត្តបន្ទាយមានជ័យ ហើយសប្តាហ៍ថ្ងៃគង់នៅកឡំបូ។ កណាមានវិជនភាសាប្រហែលឆ្នាំដែរហើយណា? អឺបើគិតឥឡូវចូល 23 វស្សាហើយ ហើយតាំងពីបួសមកតាំងពីឆ្នាំ 2008 ឥឡូវចូល 6 7 វស្សាកណា។ កណាសាធុ។ ឥឡូវនេះកំពុងសិក្សាថ្នាក់អីដែរកណា? កណា តាមពិតទៅទៅសិក្សាថ្មីថ្មីដែរទេ គឺសិក្សាថ្នាក់បរិញ្ញាបត្រ ហើយឥឡូវឆ្នាំទី 2 ឆ្នាំហ្នឹងកណា។ ណា សូមត្រេកអរជ្រះថ្លាអ្នកដ៏មានអាយុណា តើពនាមអ្វីដែរណា? អឺខ្ញុំកណាពនាមកនកកដា ដែលមាននាមបញ្ញត្តិថាកុសលមុនី។ កណានៅស្រុកខ្មែរយើងគួរនៅខេត្តណាដែរកណា? កណា ខ្ញុំកណាគង់នៅកាលពីនៅស្រុកខ្មែរ គង់នៅខេត្តកំពង់ឆ្នាំងកូនចាស់។ កណា ហើយមកសិក្សារៀនសូត្រនៅប្រទេសស្រីលង្កាយើងនេះបានប្រមាណភាសាដែរហើយណា? ខ្ញុំកណាបើគិតតាំងពីថ្ងៃមកកាលពីឆ្នាំ 2010 រហូតមកដល់ពេលនេះ មានចំនួនជាង 3 ឆ្នាំហើយកូនចាស់។ កណាសាធុ។ ក្នុងការសិក្សានេះ មានសាមណនិស្សិតប៉ុន្មានប្រទេសដែរដែលមកសិក្សារៀនសូត្រជាមួយណា? កណាលោកម្ចាស់ បើតាមគិតទៅ គេមានប្រទេសជាច្រើនដែលនិមន្តមកសិក្សានៅប្រទេសស្រីលង្កានេះ មិនត្រឹមតែប្រទេសខ្មែរយើងតែប៉ុណ្ណោះទេ។ មានសមណនិស្សិតនិមន្តមកពីប្រទេសភូមា ពីប្រទេសថៃ ពីប្រទេសឡាវ ពីប្រទេសវៀតណាម ឬក៏ប្រទេសជប៉ុនអី គឺនិមន្តមក ហើយទៅប្រទេសចិនទាំងអីនិមន្តមក ទាំងទេរវត្តដែរ ហើយនិងមហាយាន។ ក្នុងការសិក្សានោះ គឺគេប្រើភាសាអីដើម្បីសិក្សាដែរកណា? កណា នៅក្នុងការសិក្សាហ្នឹង គឺគេជាគេប្រើជាភាសា English medium ដើម្បីងាយស្រួលនៅក្នុងការតំណតំណងនៅក្នុងសាលាកណា ព្រោះយើងដោយកណាបានរៀបរៀងពីខាងដើមអញ្ចឹង គឺមានសាមណនិស្សិតយើងមកពីគ្រប់ទិសទីនៃប្រទេសកណា។ ឥឡូវនេះមានបជនប្រមាណដែរណា? អឺប្រហែលជា 22 ចិត្តដល់ 23 ហើយកូនចាស់កណា។ សាធុ ក៏មានបជនក្មេងដែរអញ្ចឹងកណា។ កណា ហើយឥឡូវនេះកណាគុណចាស់កំពុងសិក្សាថ្នាក់អីដែរណា? ខ្ញុំកណាកំពុងតែសិក្សាថ្នាក់បរិញ្ញាបត្រឆ្នាំទី 2 កូនចាស់។ ឆ្នាំទី 2 នៅសាកលវិទ្យាល័យឈ្មោះអីដែរនៅសប្តាហ៍ថ្ងៃនេះណា? កណា ខ្ញុំកណាសប្តាហ៍ថ្ងៃកំពុងតែរៀននៅសាកលវិទ្យាល័យកាឡានីនៃប្រទេសស្រីលង្កាណាកូនចាស់។ ទីក្រុងអីដែរកណា? ទីក្រុងកឡុំបូកណា។ សាកលវិទ្យាល័យនេះមានប្រសង់ខ្មែរយើងតាំងពីជំនាន់មុនមុនមានច្រើនទេដែលមុនមកសិក្សានៅទីនេះកណា?បើគិតទៅមានច្រើនណាស់លោកម្ចាស់ ដោយកណាធ្លាប់បានដឹងមក គឺពីមួយចំនួនទៅមួយចំនួន ដោយប្រសង់ខ្មែរយើងលើកត្រួសត្រាស ដោយលោកម្ចាស់គ្រូទឹមសឿតទៅតែចប់ទៅរឿងជូក្រន ហើយនឹងលោកម្ចាស់មុនសាយ ហើយលោកម្ចាស់ច័ន្ទសជួន ហើយលោកម្ចាស់ផ្សេងផ្សេងទៀតដែលលោកចប់ថ្មីថ្មីនិងចប់យូរអីហ្នឹង គឺអ្នកចំនួនមុនចំនួនមុនមុនហ្នឹង គឺតតគ្នាមក ប៉ុណ្ណឹងថាពីត្រឹមណានោះទេ។ បើនិយាយអំពីសាមណនិស្សិតខ្មែរយើងនេះ គឺនិមន្តមកយូរហើយ ហើយបើតាមខ្ញុំដឹងខ្លះខ្លះមិនខុសទេ គឺពីចុងឆ្នាំ 2006 2000 អីហ្នឹង ក្រោយពីសង្គ្រាមរួចពីតមិលនៅក្នុងប្រទេសស្រីលង្កាហ្នឹងកណា កាលហ្នឹងសាមណនិស្សិតខ្មែរយើងនិមន្តមកសិក្សានៅប្រទេសខ្មែរយើង ក៏មានការផាត់ភ័យខ្លះ ដោយសារកាលនោះទៅតែចប់សង្គ្រាមថ្មីថ្មី មានការបោកប្របែកទៅតាមឡានអីចឹងកណា។ កណាសាធុ។ ក្នុងមួយឆ្នាំហ្នឹងណា មានប្រមាណមុខវិជ្ជាដែរដែលត្រូវសិក្សាកណា? ជាទូទៅមិនថាតែឆ្នាំទី 1 ឬក៏ឆ្នាំទី 2 ទេ មុខវិជ្ជាដែលសាមណនិស្សិតខ្មែរឬក៏ប្រទេសស្រីលង្កាផ្ទាល់មានចំនួន 8 មុខវិជ្ជាកូនចាស់។ កណាអាចលើកមុខវិជ្ជាខ្លះខ្លះបានទេកណា? ខ្ញុំកណាសូមនិយាយជាភាសាអង់គ្លេស ហើយប្រែជាភាសាខ្មែរ ដើម្បីកណាសាធុបានអ្នកញាតិញោមឬក៏ប្រសង់ដែលបានមើលនៅវីដេអូនេះបានងាយយល់។ ហើយមុខវិជ្ជាទី 1 អឺដែលជាភាសាអង់គ្លេសមានន័យថា Prescribed Text and the Source of Buddhism កណា។ ហើយមុខវិជ្ជាទី 2 Pali and Literature Criticism កណា។ ហើយ មុខជាទី3 An Introduction to Pali Tipitaka កណា កណាកណាកូនចាស់កណាសូមលើកចំនួនប៉ុណ្ណេះ ហើយខ្ញុំកណាសូមប្រែនៅមុខវិជ្ជាទី1 ដែលប្រែជាខ្មែរថាការដាក់បញ្ញត្តិនិងប្រភពដើមនៃព្រះពុទ្ធសាសនា ហើយនឹងទី2 មានន័យថាវេយ្យាករណ៍និងការតេស្តទៀននៅអក្សរសាស្ត្រភាសាបាលី ហើយនឹងទី3 ដែលជាចុងក្រោយដែលខ្ញុំកាលណាបានជម្រាបឬក៏ប្រកេនជូនមិញហ្នឹង មានន័យថាមូលដ្ឋានគ្រឹះនៃទស្សនៈឥណ្ឌានិងទស្សនៈពុទ្ធសាសនាដំបូងបង្អស់។ កណាសូមជម្រាប កណាសតុ រួមសរុបមុខវិជ្ជាទាំងអស់ហ្នឹងមក យើងហៅថាសិក្សា Buddhist philosophy ត្រូវណា? កណាកូនចាស់ កណាសតុ។